តាសងិជនជីទីគរុបទឡការកំពូលអាមេរិកបានចរន្តចោលសំណើររបស់រដ្ឋអាញាពិសេសដែលស្នើឲ្យវិនិច្ឆ័យលើអភ័យឯកសិទ្ធិរបស់លោកដូណាល់ត្រាំនេះបតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មានអរៃតើនៅថ្ងៃសៅរ៍ទី23ខែធ្នូឆ្នាំ2023តឡការកំពូលអាមេរិកកាលពីថ្ងៃសប្តាហ៍នេះមកនៅវ៉ាស៊ីនតោនបានតតចោលសំណើររបស់រដ្ឋអាញាពិសេសរបស់លោកជេកស្មីតដែលបានស្នើឲ្យតុលាការធ្វើការសម្រេចចិត្តភ្លាមៗថាតាលោកដូណាល់ត្រាំមានអភ័យឯកសិទ្ធិពី ការបដិសេធទោសសហព័ន្ធសម្រាប់ការចាប់រកានពីបទល្មើសប្រ მო ទ័នដែលលោកបានប្រព្រឹត្តកំឡុងការនៅកាន់ដំណែងជាប្រធាននិធិបតីអាមេរិកដែលឬក៏យ៉ាងណានេះបតាមការចិញ្ចឹមសាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសៅរ៍ទី23ខែធ្នូឆ្នាំ2023ចៅក្រមនៃតុលាការកំពូលអាមេរិកបានចេញសេចក្តីសម្រេចសម្រាប់របស់ខ្លួនមួយក្រុមមួយទុំពតដោយមិនមានការបញ្យលនោះទេហើយក៏មិនមានការឲ្យដឹងជាសាធារណៈថាតើមានការខ្វែងគំនិតគ្នាឬក៏ការជំទាស់នៅក្នុង ចំណោមចៅក្រមទាំង9រូបដែរឬក៏យ៉ាងណាប៉ុន្តែបន្ថែមពីលើនេះតុលាការកំពូលបានរញសំណុំរឿងនេះទៅឲ្យតុលាការជាន់ទីបន្តនេះតែវិធីពិនិត្យមើលលើបញ្ហានេះគណៈដែរសាលាឧត្តរសហព័ន្ធមួយនៅក្នុងទីក្រុងវ៉ាស៊ីនតោនបានពន្យាលื่อนនឹងការពិចារណារបស់ខ្លួនទៅលើបញ្ហានេះឲ្យក្រុងនិងបើកសវនកម្មផ្ដាល់ຫມាត់នៅថ្ងៃទី9ខែមករាឆ្នាំក្រោយដែល lain នៅក្នុងសេចក្តីថ្លែងការណ៍ទៅកាន់ក្រុមអ្នកគ្រប់គ្រងលោកដូណាល់ត្រាំបានចាត់តុកការស្រាវជ្រាវរបស់តុលាការកំពូលអាមេរិកជាជ័យ ចំណុចមួយសម្រាប់រូបលោកប៉ុន្តែបានបិជាថាលោកនៅតែត្រូវតស៊ូជាបន្តទៀតដើម្បីសិទ្ធិរបស់លោកនៅក្នុងសាលអ៊ុតតូអាមេរិកប្រជាមឹកមកតែនឹងការចោបប្រកាសទៅលើការប្រព្រឹត្តបទល្មើសជាច្រើននៅក្នុងនោះរួមមានទាំងការចោបប្រកាសថាបានបកអំណឧបសគ្គរេរាំងដល់ការស្វែងរកយុត្តិធម៌ការចោបប្រកាសពីតុលាការនៅក្នុងរដ្ឋនៅក្នុងរដ្ឋជេតថារូបលោកបានព្យាយាមដាក់ខុសច្បាប់នៅក្នុងការផ្លាស់ប្តូរនូវលទ្ធផលបោះឆ្នោតដែលលោកចាញ់លោកជូបៃដិននៅក្នុងឆ្នាំ2020 ប៉ុន្តែប្រំពេចជាមួយគ្នាលោកត្រាំបានអះអាងថាលោកផ្ទាល់មានអភ័យឯកសិទ្ធិដែរការពីរូបលោកពិការកតុម្យ៉ាងវិញទៀតប្រសិនបើលោកត្រាំពិតជាអាចជាប់ឆ្នោតជាប្រធាននាយកដ្ឋមនីអាមេរិកជាថ្មីម្ដងទៀតនៅក្នុងការបោះឆ្នោតនៅខែវិច្ឆិកាឆ្នាំ2024មែននោះលោកអាចនឹងប្រើប្រាស់នៅអំណាចដើម្បីលើកលែងទោសឲ្យខ្លួនឯងក៏មានចាប់ផងដែរថាតុលាការកម្ពុជាអាមេរិកសັບថ្ងៃគឺមានសម្លេងចៅក្រមអភិរិយនិយមរហូតដល់6ដែលនៅក្នុងនោះរួមមានទាំងចៅក្រមអភិរិយនិយម3រូប តែត្រូវបានលោកដូណាតត្រាំតែងតាំងដឹកផ្ទាល់ដៃគណៈដែលចៅក្រុមសេរីនិយមតែងតាំងដោយប្រធាននេតថបតីមកពីគណៈបពប្រជាធិបតេយ្យមានតែ3រូបប៉ុណ្ណោះ